មកសពិបាយមកអំបិលហ្នឹងបងប្អូនចាអយើងប្រឡាក់វាហើយចាចំពោះទឹកត្រីនេះបើស្ិនតែបងប្អូនចង់យកទឹកប្រឡោះបាននេះតោះតោះមកយើងត្រង់ទៅហើយគឺវាត្រៀមណាស់ចាហ្នឹងងួនបំពងដែរនេះខ្ញុំធ្វើហ្នឹងបងប្អូនចាអាឡៃនេះគឺរួយរលហើយ ចាសួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះយើងមកធ្វើចាមួនបំពងហើយនេះគឺនាងខ្ញុំមានមួនមកក្បាលបងប្អូនចាមួននេះគឺនាងខ្ញុំជ្រើសរើសយកមួនស្វិតចាមកក្បាលនេះទងលឿនវា1គីឡូ3ខំហើយនេះកោះចាយើងតិញយកមកបន្ថែមទៀតមកចាហើយយើងធ្វើហ្នឹងអត់បានចាំដាក់អីច្រើននេះចាយើងដាក់អំបលចាអំបលនេះយើងដាក់មកសុភីបាយមកអំបលបងប្អូនចា អឺយើងប្រឡាក់វាហើយបំពងចាដើម្បីកំអឲ្យវាជាប់ខ្ទះណាបងប្អូនចាយើងប្រឡាក់សប់មកចាយើងប្រឡាក់សប់ណាបងប្អូនចាបន្ទាប់មកយើងញុកជើងចូលក្នុងក្នុងអឺមួនវិញមកចាចាអូខេឥឡូវយើងអឺបានប្រឡាក់រួចហើយចាបន្ទាប់មកយើងយកមួនយើងទៅដាក់បំពងបើចាំផ្អាប់ຕົកឯងបងប្អូនចាយើងប្រឡាក់ហើយយកទៅដាក់ ចាសឥឡូវយើងដាក់ខ្ទះមកចាសរួចឲ្យយើងបើកភ្លើងភ្លើងគេប្រើភ្លើងកដាលបានទេណាចាសបន្ទាប់មកយើងចាក់ព្រេងឆាចូលមកចាសយើងដាក់គ្រឿងក្នុងមកចាសអូខេអញ្ចឹងឥឡូវបន្ទាប់ទៅយើងដាក់បំពងមានຕົកមួយកន្លែងសិនចាសអញ្ចឹងយើងមកបុកត្រីហើយ ចាចំពោះបងប្អូនដែលគាត់ចូលចិត្តញ៉ាំទឹកត្រីបុកឬក៏ទឹកត្រីផ្អែមហ្នឹងតាមចូលចិត្តណាបងប្អូនចាហើយនេះខ្ញុំមានផ្កាសនេះចំនួន20 g ចាម្ទេស20 g ហើយគល់ជីវ័នសុយនេះ3ដើមចាបងប្អូនហាន់រៀងទុយទុយអញ្ចឹងមកយើងងាយស្រួលបុកទៅឆាប់ម៉ត់ចាអូខេអញ្ចឹងយើងដាក់ចូលទៅដល់មកចាចាចំពោះទឹកត្រីនេះបើសិនជាបងប្អូនចង់យកទៅក្រឡុកក៏បានយើងបុកដៃធំដែរអញ្ចឹងក៏បានដែរចា តែស្រ័យលឺចំណងចំនួន7បងប្អូនចាតែយើងអត់ចង់បុកទេយើងកលុកក៏បានដែរចាអញ្ចឹងយើងបុកឲ្យម៉ត់មកចាអូខេយើងបុកបន្តឹងហើយចាបន្ទាប់មកយើងដាក់ត្រីចាត្រីនេះយើងដាក់4ច្រ بيه បាយមែនណាបងប្អូនចា Chà sco <sí> copy ព្រះបាយកលាស់ចាក់ឫឆ្មាន <laughs> <"Y> <laughs> <laughs> េះខ្ញុំខាង3ផ្លែនិយាយទៅនៅទៅបងប្អូនបុកនេះគឺយើងឆ្លក់មើលណាចាដាក់តាមការចូលចិត្តរបស់បងប្អូនចង់បានរੂចជាតិបែបណាយើងដាក់បែបហ្នឹងមកចាស្ទើរតែយើងឆ្លក់បណ្ដឹងថារੂចជាតិឆ្ងាញ់ចាអូខេអឺ បងប្អូនមើលទៅឆ្ងាញ់រីករាយហើយចាយើងប្រែមួនឲ្យយើងមកបងប្អូនវាទៅនៅពេលដែលយើងដាក់ប្រឡាក់អំបិលគឺមួនហ្នឹងវាអាចជាប់ស្គះទេចាហើយវាក្រហមល្អបងប្អូនចាវាក្រៀមល្អចាចោលខែឥឡូវនេះមួនបំពងដែលខ្ញុំចាំបំពងណាបងប្អូនចាឥឡូវនេះជា tambao jeung trang teng ma tu cream lo chan na bae da bong paon sala ambal cha okay alao jeung mo kap mon cha nyeu teu cream lo men te na bong paon cha hai bong paon ot chang kap aich hai nyam ko ban dae cha ចាអូខេអាឡ័យនេះមានបំពងដែរនឹងខ្ញុំធ្វើហ្នឹងបងប្អូនចាអាឡ័យនេះគឺរួយរលហើយចាហើយនិយាយពីរស់ជាតិវិញគឺឆ្ងាញ់ណាបងប្អូនចាហើយបើសិនជាបងប្អូនមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូហ្នឹងបានណាចាអរគុណជម្រាបលាបាយបាយ